ម្ដេចតេជោហ៊ុនសែនអញ្ជើញទាំងហាយព្រះមហាក្សត្រនៅក្នុងពិធីលៀងសាយភោជូនដល់ឯកឧត្តមថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅព្រះបរមរាជវាំងនាល្ងាចថ្ងៃអង្គារ15កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី23ខែមេសាឆ្នាំ2024សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដង្ហែព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីលៀងសាយភោជូនដល់ឯកឧត្តមថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅក្នុងឱកាសដែលឯកឧត្តមនិងលោកជំទាវបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងព្រះរាជាណាចក្រកម្ពុជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី24ខែមេសាឆ្នាំ2024នៅក្នុងពិធីលៀងសាយភោជនផងដែរក៏មានការអញ្ជើញចូលរួមពីសម្ដេចមហារដ្ឋសភាធិការធិបតីខុនសុដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជាសំខាន់ៗជាច្រើនទៀតផងដែរសូមជម្រាបថាដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនាពេលនេះគឺជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នៅក្នុងការពង្រឹងនិងការលើកកម្ពស់បន្ថែមទៀតនៅទំនាក់ទំនងដ៏ល្អប្រសើរភាពជាអ្នកជិតខាងល្អទំនាក់ទំនងក្នុងភាពជាបងប្អូននិងស្មារតីសាមគ្គីភាពព្រមទាំងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងដើម្បីវិបុលភាពរួមរបស់ប្រទេសទាំងពីរកម្ពុជាឡាវចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia